ទសនាគជនជាទីមេត្រីក្នុងពេលតែ24ម៉ោងប៉ុណ្ណោះអ្នកជំងឺ345នាក់ទៀតបានស្លាប់ដោយសារជំងឺរាតត្បាតសកលកូវីដ -19 នៅក្នុងប្រទេសអ៊ីតាលីដែលធ្វើឲ្យចំនួនសរុបការស្លាប់ឡើងដល់2503នាក់អញ្ញាធិការអ៊ីតាលីក៏បានបញ្ជាក់ផងដែរថាសរថ្នាក់វិជ្ជបណ្ឌិតប្រមាណ10000នាក់នឹងជួយទប់ទល់ការឆ្លងនិងរីករាលដាលជំងឺកូវីដ -19 នៅក្នុងរយៈពេលតែ24ម៉ោងកន្លងពលគឺពេញមួយថ្ងៃអង្គារសប្តាហ៍នេះមនុស្សសរុប345នាក់បានស្លាប់ដោយសារជំងឺរាតត្បាតសកល COVID-19 នៅក្នុងប្រទេសអ៊ីតាលីដែលប្រការនេះធ្វើឲ្យចំនួនមនុស្សស្លាប់សរុបកាន់ឡើងរហូតដល់2503នាក់ក្នុងចំណោមករណីឆ្លងសរុបដែលបានកើនឡើងដល់31506ករណីនេះបាទតាមការចេញផ្សាយដោយសារប៉ាដេមីន CNA នេះប្រកថ្ងៃពុតិទី18ខែមីនាឆ្នាំ2020អញ្ញាធិអ៊ីតាលីក៏បានបញ្ជាក់ផងដែរ សាធនະវិជ្ជាបណ្ឌិតប្រមាណ10000នាក់នឹងត្រូវបញ្ចេញមុនកាលកំណត់ដើម្បីជួយប្រតិជាតិទប់ស្កាត់ការឆ្លងនិងរេចរ iel ដាល់ដកអាក្រក់នៃវិរុសកូវីដ -19 ខណៈអ៊ីតាលីបានក្លាយជាប្រទេសកំពុងរងគ្រោះធ្ងន់ធ្ងរជាងគេលើពិភពលោកនាពេលបច្ចុប្បន្នហើយប្រតិអឺរ៉ុបមួយនេះក៏កំពុងខ្វះខាតមន្តីពេទ្យឬបារីកាពេទ្យនិងបុគ្គលិកពេទ្យយ៉ាងច្រើនផងដែរគួរបញ្ជាក់ថាក្រៅពីប្រទេសអ៊ីតាលីប្រតិអឺរ៉ុបមួយចំនួនទៀតក៏កំពុងរងគ្រោះធ្ងន់ធ្ងរដោយសារតែកម្មវិធីរដ្ឋប័ត្រសកលកូវីដ -19 ប៉ុន្តែនោះគឺអេស្ប៉ាញដោយនៅទីនោះមានអ្នកឆ្លងលឿន10000ករណីនិងអ្នកជំងឺចិត្ត500អ្នកបានឆ្លាប់